ើងធ្លាប់បានឃើញដៃយន្តជាច្រើនប្រភេទមកហើយកាលពីប្រហែលឆ្នាំចុងក្រោយនេះដែលក្នុងនោះរួមមានដៃដែលអាចធ្វើឲ្យមនុស្សពិការទទួលអារម្មណ៍ពេលស្ទាបអ្វីមួយហើយថែមទាំងមានដៃដែលបង្កប់ទៅដោយកាមេរ៉ាទៀតផងប៉ុន្តែកត្តាប្រឈមធំបំផុតនៃដៃយន្តទាំងនោះគឺទម្ងន់របស់ដៃយន្តនិងតម្លៃរបស់វាដូចនេះហើយបានជាអ្នកស្រាវជ្រាវជនជាតិអ៊ីតាលីមួយក្រុមបានបង្កើតនូវដៃយន្តមួយដែលឆ្លើយតបទៅនឹងបញ្ហាប្រឈមទាំងនោះដោយដៃយន្តនោះមានឈ្មោះថា Hannes គេបានដាក់បង្ហាញដៃយន្ត Hannes នោះនៅក្នុងសន្និសីទកាសែតមួយនៅក្នុងទីក្រុងរ៉ូមកាលពីថ្ងៃប្រហ័សសប្តាហ៍នេះគេបានធ្វើការសាកល្បងដៃយន្តនេះបង្ហាញទៅកាន់ទស្សនិកជនផងដែរដោយគេបានប្រើវាទៅបើកឡានកាន់បៀនិងប្រើប្រាស់ម៉ាស៊ីន ATM ជាដើមដៃយន្ត Hannes នេះប្រើម៉ូទ័រតែមួយប៉ុណ្ណោះសម្រាប់បញ្ជាម្រាមដៃទាំង5ហើយនេះដែលជាហេតុផលដែលធ្វើឲ្យវាមានទម្ងន់ស្រាលនិងតម្លៃថោកជាងដៃយន្តធម្មតាគេរំពឹងថាដៃយន្តនេះនឹងត្រូវដាក់លក់ក្នុងទីផ្សារអឺរ៉ុបនៅក្នុងឆ្នាំ2019ខាងមុខនេះហើយគេក៏អាចប៉ាន់ស្មានដែរថាវានឹងមានតម្លៃជាង $12,000ដែលតម្លៃនេះគឺថោកជាងតម្លៃយន្តផ្សេងៗដល់ទៅ 30% ឯណោះជូនដោយហាងលក់សម្លៀកបំពាក់ឬថោ fashion